ីអ្នកទាំងអស់គ្នាសួស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាអញ្ចឹងថ្ងៃនេះមេរៀនភាសាខ្មែរថ្នាក់ទី7យើងរៀនណានៅក្នុងមេរៀនទី2យើងរៀនដល់ចំណុចបំណិនបាទសង្ខេបឡើងវិញបាទសេប៉ុន្តែពាក្យមួយចំនួនដែលមានទំនាក់ទំនងជាមួយបាលីសំស្ក្រឹតយើងនិយមអានសេទៅជាសូសាអែអញ្ចឹងខេទៅជាខែបងខែបបាទសង្ខេបណាសង្ខេបឡើងឡើងវិញអញ្ចឹងសង្ខេបឡើងវិញបានន័យថាសង្ខេបធ្វើឲ្យយ៉ាងម៉េចសង្ខេបគេថាឲ្យតិចជាងមុនបាទសង្ខេបនោះមានន័យថាឲ្យវាតិចខ្លីជាងមុនណាហ្នឹងហៅសង្ខេបដើម្បីឲ្យឲ្យអីគេឲ្យតម្រូវទៅតាមពេលវេលាយើងព្រោះបើមិនសង្ខេបទេរឿងជាទូទៅបានជាគេសង្ខេបហ្នឹងឲ្យវាខ្លីព្រោះរឿងវាមិនថាវាផ្ទុយពីខ្លីគឺវាវែងគឺវាយូរណាអញ្ចឹងទៅសង្ខេបធ្វើឲ្យវាខ្លីឲ្យវាតិចតម្រូវទៅតាមពេលវេលាអត់មានពេលច្រើនសង្ខេបហ្នឹងមកន័យថាជួងកាលរំលឹកណានិយាយឡើងវិញមកនឹងសង្ខេបសង្ខេបមកន័យថាខ្លីខ្លីអញ្ចឹងនិយាយសង្ខេបសង្ខេបអញ្ចឹងឡើងវិញមានន័យថាម្ដងទៀតអញ្ចឹងយើងនិយាយភាសាហើយយើងហាត់ភាសាទៀតឲ្យវាកាន់តែបានល្អណាកាន់តែគេហៅថារអិលបើយើងហាត់ម្ដងម្ដងវាម្ដងម្ដងទៅពេលយើងនិយាយមែនទែនវាអាចតែចាំបានហាត់ម្ដងហើយម្ដងទៀតតឡើងឡើងវិញតោះមុននឹងចូលលោកគ្រូសូមបង្ហាញវត្ថុបំណងចំនួន3នៅក្នុងបំណិនបាទមានរៀនបំណិនណាមានរៀនបំបំណិននេះគេដាក់មាត់ណានិយាយបាទនិយាយមិនអាននេះគាត់ណោះបើអានគេដាក់អសចុចចុចអត្ថបទអីណាកាន់សភៅចាចឹងវត្ថុបំណងបាទដល់ចង់ឲ្យចំណេះដឹងដឹងពីរបៀបនិយាយសង្ខេបឡើងវិញចឹងកូនរៀនមេរៀនបំណិននឹងហើយកូននឹងដឹងពីរបៀបនិយាយឡើងវិញថ្មីឲ្យខ្លីហើយខ្លឹមហើយចំណាជួនកាលកូនឯងអត់ដឹងចំណុចកន្លែងណាផងទៅអានឧទាវែងប៉ុណ្ណឹងចំណុចវាតិចធំនេះឬក៏ចំណុចវាធំនេះហើយកូនឯងតិចសង្ខេបយល់លើវាអត់ត្រូវវាអត់ចំណាចឹងតែប៉ុទៅគេដាក់ដូចនេះណាដូចនេះអាហ្នឹងគេសង្ខេបគេណាបាទបើយើងធ្វើអញ្ចឹងនឹងនាំឲ្យមានវិបត្តិបាទយើងត្រូវតែចេះការពារទៅគ្រប់ច្បាប់អីចឹងទៅហ្នឹងកន្លែងខ្លឹមរបស់គេឧទាហរណ៍ប៉ុណ្ណាបាទអញ្ចឹងយើងត្រូវដឹងអញ្ចឹងលោកគ្រូនឹងបង្ហាញទីនេះហើយមេរៀននឹងបង្ហាញដល់យើងតាមរយៈការសិក្សាអត្ថបទគំរូណានៅហ្នឹងយើងរៀនតាមហ្នឹងណាហើយហៅថាយកអាហ្នឹងធ្វើជាគំរូណារៀនតាមហ្នឹងយកអាហ្នឹងធ្វើជាគំរូអត្ថបទផ្សេងក៏ធ្វើរបៀបហ្នឹងដែរទី2បំណិនចឹងបំណិនគឺឲ្យយើងបាទកាន់តែប៉ិនពូកែកាន់តែប៉ិនពូកែអើយើងមិនរៀនផងមិនចេះគឺរៀនទៅមកចេះខ្លះខ្លះបើកាមតែរៀនអត់ចេះនិយាយសោះដល់រៀនយូរទៅដូចមានគំនិតមិនដឹងហ៎ដឹងមានគំនិតចឹងអាចចេះតែយកនិយាយហូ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 ត្រូវខ្លះខុសខ្លះណាចឹងកាលណាគេកាន់ច្រើនធ្វើឲ្យអាខុសវាតិចព្រោះយើងកែខ្លួនឯងរហូតនិយាយសង្ខេបឡើងវិញបានល្អច្បាស់លាស់ណាច្បាស់លាស់តាមរយៈសិក្សាអត្ថបទគំរូគំរូនឹងដែរបាទជាងអាសាមើលវាផងអេរិយាបទបណ្ដោះស្មារតីក្លាហានក្លាហានក្នុងកាយការនិយាយនិយាយសង្ខេបឡើងវិញបាទជាងគុំវែងពេកណាកថាសង្ខេបគឺមកលបះណាមកសំទុះមកកថាខណ្ឌនិយាយសង្ខេបតែលបះបានហើយបាទវាអាចច្រើនលបះដែរនៅយើងគាត់ព្យាយាមណាបាទយើងមើលសង្ខេបមេរៀនហ្នឹងមេរៀនដល់2-3ទំព័រសង្ខេបមកប្រអប់ទូរកកលឹះជាពិសេសតកតងសំណួរកូនឯងចេះសួរសំណួរបានសង្ខេបមេរៀនបានហើយណាបាទអញ្ចឹងកន្លែងសំណួរហ្នឹងគឺសង្ខេបមេរៀនហើយកូនឯងមើលកន្លែងហ្នឹងមែនទេ
និងប៉ិនប្រសពក្នុងការនិយាយសង្ខេបឡើងវិញពីប្រទេសកាបាទឬហេតុកាឬហេតុការនានាបាទប្រតិការឬក៏ហេតុការដែលកើតឡើងនានាបាទតោះប្រពន្ធហ្នឹងឲ្យលោកគ្រូសូមរំលឹកមេរៀនបន្តិចបាទណាណារំលឹកមេរៀនអូខេតើមេរៀនមុនរៀនពីអវ័យសញ្ញាគាត់ណាបង្ហើបចុះមេរៀនមុនរៀនពីអវ័យរៀនអំពីសញ្ញាសញ្ញាវងក្រចកនិងតង្កៀបបាទសញ្ញាសម្ព័ន្ធមានមួយគេហៅវងក្រចកមួយទៀតគេហៅតង្កៀបពីរហ្នឹងគឺជាសញ្ញាសម្ព័ន្ធចុះអាចសញ្ញាសម្ព័ន្ធមុននឹងមួយទៀតហ៎ណាអានក្នុងកតាគេកតាគេដាក់1 2 3ហ៎បាទចុចចុចកើអីគេចំណុចរាយចុចជាសញ្ញាសម្ព័ន្ធដែរតោះជិះលោកគ្រូរំលឹកពីវងកញ្ចក់និងទង្គៀបគេប្រើសម្រាប់ធ្វើអ្វីវងកញ្ចក់អង្គត្រគៀបគឺតោះទាំងអស់គ្នាយើងហាត់ឆ្លើយទាំងអស់គ្នាវងកញ្ចក់និងទង្គៀបគេប្រើសម្រាប់ធ្វើបាទត្រេទី1ដើមនៅចាប់ដើមរឿងហើយនឹងនៅពេលចុងបញ្ចប់នៃរឿងអាហ្នឹងលក្ខណៈវងកញ្ចក់បាទលក្ខណៈតង្កៀបដែរគេដាក់ចំណុចរាយដែរគេដាក់ចំណុចរាយនៅក្នុងតង្កៀបបាទសម្រាប់បញ្ចប់ថាគេដកស្រង់ព្រមនឹងនៅសល់ព្រោះទៀតណាឬក៏ដាក់ខាងដើមរបស់នេះអត្ថបទអីចឹងណាប្រាប់ថារបស់ហ្នឹងគឺដកស្រង់ពីកន្លែងហ្នឹងមាននៅពីលើហ្នឹងគឺនៅខាងដើមរបស់ឬក៏ខាងចុងបញ្ចប់នៃអត្ថបទឬក៏របស់ចឹងទៅប៉ុណ្ណឹងអីទៀតបង្ហាញប្រាប់អីគេធម្មតាអត្ថបទមួយចប់យើងអត្ថបទចប់ហើយគេដាក់វងចកតូចមួយនៅខាងក្រោមនិយាយពីណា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 មកហ្នឹងបង្ហាញពីអីដាក់ក្នុងវងកញ្ចក់ហ្នឹងប្រអីប្រភពចឹងបាទបង្ហាញពីប្រភពឈ្មោះអ្នកនិពន្ធប្រភពសៀវជីផៅណាយើងប្រើវងកញ្ចក់ហ្នឹងណាបាទហើយមួយទៀតនៅក្នុងការអានពាក្យណាដែលពិបាកចឹងគេបើកវងកញ្ចក់ឬក៏តង្កៀបពាក្យអានថាហ៎បាទមែនទេអូថតថាសង់ខេបណាសង់ខេបចឹងគេដាក់វងកញ្ចក់មកសងសងតមួយសងដកឃ្លាខអាចខែបងខែចឹងអានថាម៉េចសងខែឃើញទេចឹងសម្រាប់បង្ហាញសូណាសូអានមែនទេសូអាននោះនឹងបង្ហាញសូអានជួនកាលគេប្រើវងកញ្ចក់ជួនកាលគេប្រើតង់គៀបនឹងប្រើក្នុងមុខវិជ្ជាអីមួយទៀតមុខវិជ្ជាអីគណិតវិទ្យាអូណាយឧទាហរណ៍បាទរៀងរកបរិមាណចតុកោណកែងបាទបរិមាណមកន័យថាបរិជុំវិញបាទបរិមាណបរិមិតហ្នឹងបរិមាណគឺជុំវិញមិតប្រវែងជុំវិញក្តារខៀវអញ្ចឹងទៅឧទាហរណ៍ថា2 4 2 4អញ្ចឹងដោយសារបណ្ដោយវា2ដូចគ្នាទៅតឹងវា2គ្នាអញ្ចឹងយើងបូកតែបណ្ដោយនឹងទៅតឹងទៅវងកញ្ចក់ណាបណ្ដោយបូកទៅតឹងវងកញ្ចក់បិទមកហើយគុណនឹង2ហ្នឹងគេប្រើវងកញ្ចក់តែបើមានមុខកញ្ចក់មកសារហើយគេប្រើអីគេប្រើតង់គេអត់មើលមេរៀនទេបាទអញ្ចឹងមិនថាវាពិបាកឲ្យយើងអពិបាកគេហៅថាចាំណាព្រោះអត់មើលច្រើនដងមើលច្រើនដងមកងាយចាំអាហ្នឹងអញ្ចឹងតាអ្នកខ្លះគេទិញហ្មងតែអ្នកខ្លះគាត់តែអានច្រើនដងខាត់តសេលំហច្រើនទៅក៏ចាំដែរអាហ្នឹងគឺតាមរយៈបទពិសោធន៍ហ្នឹងហើយបាទអញ្ចឹងយើងបន្តគាត់ណាអូខេចំណងជើងសង្ខេបឡើងវិញបា
តើការប្រើពាក្យពួកគេពួកវាក្នុងអត្ថបទការប្រើពួកគេពួកវាពួកគាត់ក្នុងអត្ថបទហ្នឹងអត្ថបទសង្ខេបនេះចង់សំដៅទៅលើតួអង្គណាខ្លះណាគេសួរមុនអញ្ចឹងគាត់ថាថ្មីណាតើការប្រើពាក្យពួកគេពួកវាប្រើពាក្យជាមើលពួកវេពួកគាពួកវេពួកគាពួកវាពួកគេនៅក្នុងអត្ថបទហ្នឹងសំដៅលើនរណាអញ្ចឹងគាត់អានណាគ្រូសួរសំណួរសំដៅលើនរណាតើត្រីតើចចត្រីកាញ់និងសុភាទន្សាយតំណាងឲ្យមនុស្សបែបណាចចសុភាមនុស្សម៉េចត្រីកាញ់តំណាងឲ្យមនុស្សម៉េចហើយសុភាទន្សាយតំណាងឲ្យមនុស្សបែបម៉េចណាតោះឥឡូវយើងអានអានទៅណាលោកគ្រូមើលវែងណាអូខេມັນជាវែងប្រហែលណាតោះអញ្ចឹងលោកគ្រូនាំអានពាក្យកដាគាត់ណាតោះទាំងអស់គ្នាសង្ខេបឡើងវិញអ្នកបានអានរឿងអានអ្នកនរគ្នាចោចោរួចមកហើយចូលអ្នកសង្ខេបឡើងវិញដោយគ្រាន់តែលើកយកចំណុចសំខាន់សំខាន់នៃរឿងមកបង្ហាញតែប៉ុណ្ណោះរឿងចោចោបាទរួចហើយឥឡូវគេសង្ខេបប៉ុណ្ណឹងបាទចោចហើយជាមួយទំព័រណាមើលរឿងវាអាច2 3ទំព័រតោះមានចចធំមួយដើររកបឹងដែររីងទឹកបាទដើម្បីចាប់ត្រីស៊ីចាប់មួយលុះទៅដល់ទៅពាំងមួយរីងទឹកអស់មានត្រីកំពឹសបង្កងក្តាមវាមានចិត្តត្រីអរណាស់កំពឹសមានប្រាជ្ញាដឹងថាចចចង់ស៊ីពួកខ្លួនដូច្នេះក៏និយាយលងលោមចចឲ្យជញ្ជូនពួកខ្លួនលាងទឹកបាទទៅលាងទឹកណាសំអាតជាមុនសិនសំស៊ីឲ្យឆ្ងាញ់ពិសាក្រោយពីបានស្ដាប់ការណែនាំរបស់កំពឹសរួចមកចចក៏យល់ព្រមធ្វើតាមពេលដឹងថាពួកមច្ឆជាតិណាពួកមច្ឆជាតិត្រូវចចជញ្ជូនអស់ពីត្រពាំងនោះហើយពួកត្រីកំពឹសក្តាមខ្យងក៏នាំនំអីបាទនាំគ្នាមួយក្នុងទឹកជ្រៅបាត់អស់ចចដឹងថាកំពឹសបញ្ឆោតដូច្នេះខឹងណាស់ណាដើរទៅបបួលអស់សត្វដំរីរមៀអោះសូមឲ្យគុណតបាទកុំឲ្យលោកគ្រូអានទាំងអស់ពេកគុណទាំងអស់នេះអានដល់ខ្លួនឯងបាទនៅទីនេះលោកគ្រូឲ្យគុណឡើងអានណាព្រោះអញ្ចឹងគាត់អត់លឺអានទេដល់ពេលអត់លឺអានមិនដឹងថាបានអានចេះទេគុណបាទរមៀខ្លាំងពោះឆ្លានពោះធំពោះតូចមកបាច់ទឹកបឹងនោះឲ្យរីងនឹងបាច់អានឹងបានចាប់ត្រីក្នុងបឹងនោះស៊ីឲ្យអស់ដោយឃើញចចបបួលគ្នាទៅបាច់ទឹកបឹងឲ្យរីងពួកកំពើភ័យណាស់ក៏ឲ្យត្រីក្រាញ់ទៅអញ្ជើញសុភាសន្សាយមកជួយពួកគេប្រឹកប្រហាមរកក៏ហៀមគាត់ណាក៏ហៀមឡើងសន្សាយក៏ទៅមាត់បឹងឃើញអស់សត្វកំពុងតែបាច់ទឹកក៏យកព្រៃឈើដែលដង្កូវស៊ីទ្រុសទ្រុសមកធ្វើជាសម្បត្តិហើយស្រែកប្រាប់អស់សត្វទាំងនោះថាជាសម្បត្តិរបស់ព្រះឥសូររួចថាព្រះឥសូរព្រះឥន្ទ្រីនឹងកាត់អានឹងកាត់ជើងទុំព្រំអបកាច់ជើងត្រំប្រមុំជើងអកកាប់ក្បាលចចដកភ្លុកដំរីពួកវាឬដូច្នេះភ័យណាស់អើអើបោលជន់លើពោះខ្លាំងជាទំនៀបដាច់ខ្លួនជា2 3កំណាត់លិចទឹកអស់ជាទំនប់បងទំនប់បាទខ្លាំងហ្នឹងក៏ជាទំនប់បាទ
ជា2-3កំណាត់លិចទឹកស្លាប់អស់ហើយក៏คลายទៅជាចំណីត្រីវិញចាប់ហើយបាទអរគុណតែអាចសំណួរបងហើយមកគាត់សំណួរដល់ខ្លួនឯងត្រូវឆ្លើយសំណួរមួយតើឱកាសបាទអាចសំណួរទាំងអស់គ្នាពួកគេពួកវាក្នុងអធិវសង្ខេបនេះចង់សម្ដៅទៅលើតួអង្គណាខ្លះតើចចកត្រីក្រាញ់និងសុភិនសាយសំណាតំណាងឲ្យមនុស្សបែបណាចាប់ហើយបាទអរគុណនៅលំហាត់មួយទៀតបាទតោះឥឡូវយើងមកបាទហាត់ឆ្លើយទាំងអស់គ្នាណាមិញទើបបានអានទេនេះតើការតើការទី1តើការប្រើពាក្យពួកគេពួកវាក្នុងអត្ថបទសង្ខេបនេះចង់សម្ដៅលើតួអង្គណាខ្លះបាទពួកគេនិងពួកវាសម្ដៅលើតួអង្គណាខ្លះម៉ែណាពួកគេពួកវាកូនគាត់អានជុំទេមិញមានហើយមើលទៅពួកគេពួកវានៅកន្លែងណាដល់ឃើញទេកូននេះវាមានចិត្តអានេះមិនសួរពួកអីវាណាបាទមើលគេសួរថាម៉េចគេសួរតែពួកអីមិញមានតែវាទេពួកវាបាទកន្លែងណាពួកវាកូនមានតែពួកគេនោះជួយពួកគេជួយពួកគេត្រីកាញ់ទៅអញ្ជើញសុភាទន្សាយមកជួយពួកគេអញ្ចឹងពួកគេនឹងពីណាគេទាំងអស់គ្នាពួកគេនឹងពីណាគេអច្ឆាបាទវងមច្ឆាជាតិបាទមានកំពឹសអីទៀតត្រីអីហ្នឹងណាបាទដាមហើយក្នុងទឹកណោះបាទបាទហើយចុះពួកវាពួកវាពីណាគេវាបាទនេះរកឃើញមកកូនអានឲ្យភ្លេចបាត់ហើយពួកវាឮដូច្នេះបាទពួកវាឮដូច្នេះពីណាគេអ្នកឮពួកណាឃើញហ៎ភ័យណាស់ពីណាអ្នកភ័យឥឡូវវងសត្វបាទវងសត្វទាំងឡាយដែលនាំគ្នាមកជួយចចោបាទដូចជាថ្លាន់ជាទំនប់ពាត់ជុំវិញអញ្ចឹងបាទទឹកកុំឲ្យហូចមកវិញអញ្ចឹងបាទបូមបាយពួកវាហ្នឹងគឺអីគឺភ័យគឺសត្វអីខ្លះសត្វដំរីរមៀលបាទគឺមានដំរីខ្លាន់ខ្លាន់ហើយទៀតពួកកាច់ជើងត្រមហ្នឹងមានត្រមទៀតក៏ត្រមដែរនេះអកបាទអកនេះមានត្រមមានអកមានចចកមានដំរីមានខ្លាន់នេះជួយមើលកូនមើលបាទតាមហ្នឹងបាទគឺមានដូចជាសត្វចឹងមកតាមលោកគ្រូរាប់មិញណាដឹងហើយណាកូនណាកុំភ្លេចដឹងហើយហាត់ទៅសេហើយយកមកមកអានឆ្លើយជាមួយលោកគ្រូណាកូនណាបាទបាទទី2ចចកត្រីក្រាញ់និងសុភាទន្សាយតំណាងឲ្យមនុស្សបែបណាណាតំណាងឲ្យមនុស្សបែបណាមកនិយាយមើលកូនមួយមួយចចកតំណាងឲ្យចចកតំណាងឲ្យមនុស្សប្រមោបហើយបាទមនុស្សលមោបស្រីក្លៀននិងងងខ្លៅល្មិចទីកូនតាមយោបល់របស់កូនជំងឺអាក្រក់មនុស្សអាក្រក់មានអំណាចដែរមានបាទវាធំវាអាចធ្វើបាបគេកូនណាមានអំណាចហើយចិត្តល្អហើយក៏ចិត្តខុសខើខុសខើចុះវាស៊ីគេមិនដែលល្អកូនណាណាវាអត់ចេះរកមនុស្សយើងក៏ពេលខ្លះក៏ខូខើព្រោះតែគាត់ថាក្នុងមនុស្សជាតិត្រូវតែចេះធ្វើល្អដាក់គ្នាណាមនុស្សហ៎បើមនុស្សធ្វើបាបគ្នាហ្នឹងក៏មនុស្សខូខើដែរបាទបើសិនជាមនុស្សអាធម្មតាចំមន់ចំធាគួរជាអាហារណាបាទវាចាត់ទុកថាអត់អីហ៎បាទតោះអញ្ច
្ចឹងទៅចកកន្លែងហ្នឹងគឺជាបើសិនជាតំណាងឲ្យមនុស្សគឺមនុស្សដែលមានអំណាចនោះចិត្តខូខៅចុះត្រីក្រាញ់ត្រីក្រាញ់នេះដែលនាំពាក្យដែលទៅរកសុសៃជួយអញ្ចឹងបើសិនជាមនុស្សគាត់ជាមនុស្សអីតំណាងឲ្យមនុស្សហ៎តស៊ូបាទមនុស្សតំណាងមនុស្សចេះតស៊ូល្អណាស់គាត់ណាមនុស្សតស៊ូស្វាត់ស្វាញជំនះរមៀលលើគោកគាត់ណាដើម្បីទៅរកជំនួយណានតំណាងឲ្យមនុស្សគេប្រៀបធៀបប៉ុន្តែត្រូវចេះដូចត្រីកាញ់ចឹងត្រូវតស៊ូដើម្បីជួយសង្គមរបស់ខ្លួនសង្គមជាតិសាសត្រីមច្ឆជាតិហ្នឹងណាណាមើលស្វាត់ចេះតស៊ូស្វាត់ផុតស្វាញបាទលោកមិត្តអស់ណាគុណណាសុភាសំសាយជំនះរាល់ឧបសគ្គដើម្បីសេចក្តីសុខសេចក្តីសានរបស់ជនរួមមច្ឆជាតិជាតិរបស់ត្រីហ្នឹងណាបាទចឹងវិសិទ្ធជាតិកំណើតទាំងអស់ហ្នឹងជាតិហ្នឹងមិនន័យថាកំណើតបាទជនរួមជាតិរបស់មច្ឆជាតិហើយចុះសុភាសំសាយតំណាងឲ្យមនុស្សបែបណាមនុស្សដែលមានកំឆ្លាតវៃណាមានប្រាជ្ញាប្រាជ្ញាចេះដោះស្រាយបញ្ហាមកណាជួយយកអាសាគេអាចដោះស្រាយបញ្ហាចំពោះមុខតាន់ពេលវេលាតាន់ពេលមកចឹងគាត់ណាបាទអាចដោះស្រាយបញ្ហាចំពោះមុខតាន់ពេលវេលាតោះឥឡូវកូនហាត់អានចម្លើយឡើងវិញទាំងអស់គ្នាបាទតោះចឹងពួកគេតំដៅលើអីពួកគេសំដៅលើត្រីកំពឹសក្តាមខ្យងពួកវាសំដៅលើដំរីរមាសខ្លាពួរថ្លាពួរធំពួរតូច2ចោចតំណាងឲ្យមនុស្សមានអំណាចមានចិត្តខូខើត្រីក្រាញ់តំណាងឲ្យមនុស្សចេះតស៊ូស្វិតស្វាញជំនះរាល់ឧបសគ្គដើម្បីសេចក្តីសុខខ្សែខ្សានរបស់ជនរួមជាតិសុភាសន្សាយតំណាងឲ្យមនុស្សដែលមានប្រាជ្ញាអីប្រាឆ្លាតវាងវៃអាចដោះស្រាយបញ្ហាចំពោះមុខបានទាន់ពេលវេលាបាទអរគុណតាអញ្ចឹងយើងបានហាត់ឆ្លើយបាទហ្នឹងអានចម្លើយដើម្បីកែតម្រូវបាទអញ្ចឹងយើងមកដល់លំហាត់ចូលសង្ខេបរឿងជើងដៃក្រពះឲ្យបានយ៉ាងតិចចំនួន8បន្ទាត់អញ្ចឹងរឿងហ្នឹងវាមានទៅដល់ប្រហែល2ទំព័រ3ទំព័រហ្នឹងណាត្រូវទេមើលមើលបាទអញ្ចឹងគេឲ្យសង្ខេបចាប់ពី8ទំព័រឡើងទាំងទៅមិនឲ្យតិចជាងហ្នឹងទេបាទឯណាអញ្ចឹងគឺ8បន្ទាត់ក៏ណា8ជួរបន្តភើយើងជួបជួបជួចឹងទៅ8បន្ទាត់តែក៏មិនច្រើនពេកដែរ8ទៅ10បន្ទាត់អីចឹងមកណាបាទ8ទៅ10បន្ទាត់ប្រហែលប៉ុណ្្នឹងចឹងគាត់ណាប៉ុន្តែហ្នឹងអាស្រ័យសតធំទួយដែរអាចលឺអាចក្រោមដោយប្រើសព្វនាមដើម្បីជំនួសឈ្មោះតួអងព្រោះអាហ្នឹងបានមិនឃើញបាទរឿងជើងដៃបាទសព្វនាមគេបាទមែនទេសព្វនាមគេសព្វនាមវាអ្នកទាំងនោះអ្នកទាំងនោះពីណាគេគឺជើងគឺដៃដូចមានមាត់មែនទេបាទបាត់មាត់មួយជើងដៃមាត់ជើងអ្នកទាំង3ក៏ព្រមស្រស់ស្រួលគ្នាហ្នឹងជំនួសហ្នឹងសព្វនាមអ្នកទាំង3ហ៎បាទបាទតោះអញ្ចឹងយើងបាទសរសេរគាត់ណាសហការគ្នាបើនៅសាលាយើងមានក្រុមយើងតោះអញ្ចឹងយើងសរសេរចឹងមកចាប់បាទហាត់និយាយថ្ងៃមុនយើងមិននិយាយភាសាដែរតាក់តងនឹងរឿងដៃជើងកាពះមាត់កាពះណាតោះអញ្ចឹងយើងហាត់និយាយឡើងវិញព្រោះឲ្យសារពេលវេលាមានកំណត់នោះចាំយើងហាត់សរសេរតាមវត្តហាត់សេរឲ្យបានយកមកឡើងនិយាយអានអានឲ្យបានឡើងមកនិយាយណាអានឲ្យបានឡើងមកនិយាយទៅវាធ្វើឲ្យយើងរៀបតាមប្លង់យើងទៅសេរតោះឥឡូវសាកហ្នឹងណាបែរមកត្រាំរ៉ាបាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងស
សារនិយាយសង្ខេបរឿងណាដៃជើងមាត់និងក្រពះឡើងវិញតោះចាប់ដើមសួស្តីសួស្តីមកអ្នករៀនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកសង្ខេបពីរឿងជើងដៃមាត់ក្រពះឡើងវិញឡើងវិញបាទការវិថ្ងៃមួយមានដៃនិងជើងមាត់និងក្រពះអត់ដល់ក្រពះហេ3អ្នកសិន3អ្នកហឹង3បាទនិយាយគ្នានិយាយគ្នាដៃថារាល់ថ្ងៃខ្ញុំខំធ្វើការណាចាប់នេះចាប់នោះហើយឲ្យជើងក៏ថាប្រកឡើងខ្ញុំបានប្រកឡើងខ្ញុំជារៀងរាល់ប្រកខ្ញុំតែងតែងើបពីប្រលឹមដើរទៅនេះដើរទៅនោះជារៀងរហូតឯមាត់ក៏ថាខ្ញុំក៏រវល់បាទរវល់ដែរបាទមិនចេះអស់បាទប្រកឡើងខ្ញុំនិយាយពីនេះនិយាយពីនោះហើយនេះហើយតំពីអាហារទៀតបាទហើយយ៉ាងម៉េចទៀតហើយដៃក៏សួរចុះអាហារអាហារទាំងនោះធ្លាក់ទៅលើពីណាក្រពះអត់មាត់ឆ្លោយធ្លាក់ទៅលើក្រពះគឺធ្លាក់ទៅលើក្រពះបាទហើយដៃទាំង3ល្អូហើយ3ល្អកល្អូល្អូថាម៉េចគុនល្អូថាពួកយើងខំធ្វើការរៀងខ្លួនបាយជាត្រូវអាហារចំណីអាហារបានចាក់ទៅលើក្រពះដែរបានធ្វើអីសោះទៅវិញបាទពេលចាប់ពីពេលនោះទៅជើងដៃមាត់ក៏មិនមិនជ័យធ្វើការហ្នឹងហើយដេកចង់បងអត់បាទចាំអត់អាហារចាំអត់អាហារក្រពះក្រោយមកជើងដៃខ្លួនរាងកាយស្គត់ស្គមស្គាំងឈឺសាច់បាទឈឺសាច់ពីអីឈឺសាច់ពីរាងកាយបាទហើយបន្ទាប់មកដៃក៏មកពិភាក្សាជាមួយជើងនិងមាត់យើងមិនអាចណាយើងមិនអាចអត់ធ្វើការដល់អត់ចំណាយអាហារបានទៀតទេហើយនិយាយរួចក៏ស្រុះគ្នាចាប់ដើមរួមគ្នានិយាយធ្វើការបាទរកអាហារទួលនីតិខ្លួនវិញនឹងចាប់ពីពេលនោះទៅជើងដៃមាត់និងក្រពះក៏បានដីក៏បានសក្តីសុខសប្បាយបាទអរគុណបាទអញ្ចឹងដោយពួកគេបានសហការគ្នាឡើងវិញយកពីវិបត្តិតែពួកគេបានធ្វើណាព្រោះហ្នឹងជាកិច្ចការរួមមិនអាចចោលគ្នាបានទេអញ្ចឹងក៏សហការគ្នាធ្វើឡើងវិញក៏បានហូបអាហារណាមានកម្លាំងក៏បានសក្តីសុខបាទអរគុណច្រើនយើងហាត់បន្ថែមទៀតពីព្រោះហ្នឹងអត់បានរៀបគម្រោងអត់បានហាត់សរសេរអញ្ចឹងគំរុយហាត់សរសេរហ្នឹងណាឲ្យបាន8បន្ទាត់អានហើយបាទយើងយកមកនិយាយឡើងវិញបាទអរគុណច្រើនចប់បាទបាទចប់ហើយតាកតងឥឡូវលោកគូសួរឡើងវិញបាទបាទដូចមិនដេចទៅតែហៅថាសង្ខេបរឿងបាទគឺថាតើគេធ្វើម៉េចដើម្បីសង្ខេបរឿងគាត់ហើយរឿងគេនិយាយនេះតើសង្ខេបរឿងយើងធ្វើម៉េចគាត់គ្រាន់តែលើចំណុចសំខាន់សំខាន់នៃរឿងមកហាក់បោះហាញតែប៉ុណ្ណោះបាទអញ្ចឹងដើម្បីសង្ខេបរឿងឬក៏អ្វីដែលយើងហៅថាសង្ខេបរឿងគឺយើងគ្រាន់តែបាទដោយគ្រាន់តែលើកយកចំណុចសំខាន់នៃរឿងមកបង្ហាញប៉ុណ្ណោះដល់អ្នកទាំងអស់គ្នាបាទអញ្ចឹងកន្លែងហ្នឹងគុនអាចចាប់យកអញ្ចឹងអញ្ចឹងចំណុចសំខាន់នៃរឿងអញ្ចឹងចំណុចសំខាន់នៃរឿងមានថានៅពេលរឿងអីកើតឡើងបា
ដំបូងវាយ៉ាងម៉េចបន្ទាប់មកបាតុភូតអីបន្ថែមទៀតមិនដំបូងគឺភាសាគ្នានិយាយពីភាពដែលថាដឹងព្រឹងទៅបានពីណាណាបន្ទាប់មកចំណុចទី2គឺពួកគេក៏ចាប់ដើមនំវិលលេងធ្វើចាចំណុចហ្នឹងណាហើយចាប់ចំណុចបន្តការមួយទៀតគឺទៅពេលលេងធ្វើការយូរបន្តិចទៅអស់កម្លាំងឈឺពេញខ្លួនឈឺសាច់ហ្នឹងណាវារយវាអត់មានកម្លាំងហ៎កម្រើកលេងចង់រួយណាអើចំណុចមួយទៀតបន្តការគឺពួកគេក៏គិតថាជាថ្មីជាមួយគ្នាហើយបិចយើងធ្វើអញ្ចឹងធ្វើបាក់ខ្លួនឯងតើធ្វើឲ្យខ្លួនឯងមានបាត់បន្តមួយទៀតចំណុចបន្ទាប់គឺចាប់ដើមធ្វើការឡើងវិញហើយនៅពេលនោះពួកគេក៏មានកម្លាំងកណេះបាទបានស្រួលខ្លួនសុខបាយចិត្តវាហត់ប៉ុន្តែវាមានកម្លាំងវាហត់តែពេលធ្វើការហើយបានសម្រាប់បានសុខសប្បាយយើងទៅបានហូបចុកមានកម្លាំងតរៀងទៅឃើញទេចាប់ចំណុចសំខាន់ហ្នឹងវគ្គព្រឹត្តិការណ៍មួយពីមួយទៅជាមួយបាទអរគុណច្រើនអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយចំណុចបាទអត្ថបទស្ដាប់បាទយើងអត់មានអត្ថបទសោះគឺមើលគ្រូហៅបានអត់ទេបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ